បាទទស្សនិកជនទាំងអស់ជាទីមេត្រីខ្ញុំបាទវ៉ាន់វិចាអ្នករាយការណ៍ព័ត៌មានរបស់ VOD ឥឡូវនេះខ្ញុំបាទកំពុងតែនៅខាងមុខច្រកទ្វារអន្តរជាតិប៉ោយប៉ែតប្រហែលចម្ងាយប្រហែលជា500ម៉ែត្រពីច្រកទ្វារអន្តរជាតិប៉ោយប៉ែតហើយនៅព្រឹកនេះគឺស្ថានភាពនៅច្រកអន្តរជាតិប៉ោយប៉ែតហ្នឹងសកម្មភាពសេដ្ឋកិច្ចនៅច្រកអន្តរជាតិប៉ោយប៉ែតហ្នឹងបិទទាំងស្រុងតែម្ដងគណៈដែលកងកម្លាំងប្រដាប់អាវុធបានដាក់ពង្រាយគ្រប់គោលដៅច្រករបៀងតូចតូចទាំងអស់ហ្នឹងគឺបិទទាំងអស់ហើយបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្លាប់ប្រកបរបររស់ស៊ីជួញដូរអីហ្នឹងគឺត្រូវបានផ្អាកទាំងអស់មិនអនុញ្ញាតឲ្យចូលទេនៅចិត្តខ្ញុំបាទនេះគឺមានវត្តមានខាងកងកម្លាំងប៉ូលីសចរាចរណ៍នគរបាលចរាចរណ៍គាត់បានដាក់ពង្រាយគាត់ដាក់ពង្រាយហ្នឹងនៅមាត់ដំណាក់ដែលឆ្ងាយបន្តិចបន្ទាប់មកទៀតមានតម្រួតហើយបន្ទាប់មកទៀតបានមានកងកម្លាំងកងរាជអាវុធហត្ថដែលគាត់បានដាក់ពង្រាយហើយយើងជាអ្នកសារព័ត៌មានយើងអាចចូលទៅដល់ប្រហែលជាតង់ទី2តង់ទី2នេះតង់ទី1តង់ទី2យើងអាចចូលទៅដល់ប៉ុន្តែលើសនឹងទៅទៀតគេមិនអនុញ្ញាតឲ្យចូលទេអាជ្ញាធរកងកម្លាំងគាត់មិនអនុញ្ញាតឲ្យចូលទៅថតរូបឬក៏ផ្តិតយករូបភាពអីទេបើក៏លេខមើលបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលគាត់កំពុងតែធ្វើដំណើរហ្នឹងមកពីព្រឹកមិញគឺស្ថានភាពប្រជាពលរដ្ឋគាត់កកកុញនៅទីនេះច្រើនកកកុញនៅទីនេះច្រើនប៉ុន្តែអាត្មានេះគាត់ត្រឡប់ទៅផ្ទះវិញខ្លះហើយគាត់អ្នកខ្លះគាត់ទៅកន្លែងគាត់ខ្លះផ្សេងទៀតប្រជាពលរដ្ឋគាត់ល្អូលទាំគាត់ថាគាត់ខាតរបររស់ស៊ីខាតអីគាត់អញ្ចឹងតាមរយៈការផ្ដល់បទសម្ភាសឲ្យខ្ញុំពីព្រឹកមិញប៉ុន្តែអាជ្ញាធរគាត់បញ្ជាក់ថាគាត់ធ្វើនេះដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់ស្របពេលដែលមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិអតីតគណៈបកសង្គ្រោះជាតិនឹងគាត់នៅតែបញ្ជាក់ថាគាត់នឹងធ្វើដំណើរមកច្រកអន្តរជាតិប៉ោយប៉ែតនេះជាច្រកសំខាន់ដែលគាត់នឹងធ្វើដំណើរពីប្រទេសថៃមកដូច្នេះហើយបានជាមានការបិទខ្ទប់ច្រកហ្នឹងសំបីតែទេសចរសំបីតែជនជាតិថៃដែលគាត់ចង់ត្រឡប់ទៅផ្ទះគាត់វិញគាត់ចូលមកស្រុកយើងហើយគាត់ចង់ត្រឡប់ទៅផ្ទះវិញហ្នឹងក៏ថ្ងៃនេះមិនអនុញ្ញាតឲ្យធ្វើដំណើរទៅដែរហើយខ្ញុំមិនបានចូលទៅដល់ច្រកព្រំដែនកន្លែងវាយប៉ាសពតហ្មងទេប៉ុន្តែអ្នកដែលប្រជាពលរដ្ឋដែលគាត់នៅក្បែរហ្នឹងគាត់ប្រាប់ថាថ្ងៃនេះនៅខាងច្រកព្រំដែនហ្នឹងក៏បិទដែរច្រកព្រំដែនហ្នឹងក៏បិទដែរបិទបដោះអសន្នដែរហើយបងប្អូនសមាជិកហ្នឹងគាត់បញ្ជាក់ប្រាប់ដែរថាគាត់មិនដឹងថាថ្មណានឹងបើកវិញទេរងចាំទទួលប័ណ្ណបញ្ជាពីថ្នាក់លើនេះជាស្ថានភាពទូទៅនៅខាងច្រកទី1នៅប៉ោយប៉ែតខេត្តបន្ទាយមានជ័យយ៉ាងនេះបាទទស្សនិកជនបើមើលទៅខាងទស្សនវិជ្ជាហ្នឹងគឺសមត្ថកិច្ចគាត់ស្រួលគាត់បិទចរាចរអីទាំងអស់ឥឡូវខ្ញុំទៅរកជួបប្រជាពលរដ្ឋយើងម្នាក់ពីរនាក់អីតែលោកគាត់ចង់មានប្រសាសន៍អីយើងអាចសួរនាំគាត់បន្តិចតួចហើយបងប្អូនប្រជាពលរដ្ឋដែលបានតាមដានទស្សនាវីដេអូ VOD ហ្នឹងគាត់បានដឹងបងរស់ស៊ីអីដែរបងថ្ងៃខ្ញុំនៅផ្សារលំគឺនៅថាពុំគឺណាបងលក់ដូរឯបានដែរបងខ្ញុំអត់សក់បងអត់សក់ណាហើយថ្ងៃនេះបងងើបទៅតាំងពីម៉ោងប៉ុន្មានខ្ញុំងើបម៉ោង6បងងើបម៉ោង6ណាមកតិចគាត់ប្រាប់ថាម៉េចបងគេថាគេបិទគ្រប់កន្លែងទាំងថៃទាំងខ្មែរនៅថៃទាំងខ្មែរអញ្ចឹងពីនេះទៅអត់អាចរស់ស៊ីបានទេចា៎អញ្ចឹងអាជីវករផ្សាររោងខ្លួនហ្នឹងត្រូវបិទទាំងអស់អញ្ចឹងបងអត់បានទៅឆ្លងទៅទេណាអត់បានឆ្លងទៅបងខ្ញុំក៏អត់ដឹងខាងនោះដែរអត់ដឹងខាងនោះដែរណាបាទមិនដែរបងមានអារម្មណ៍មិនដែរមានបញ្ហាអញ្ចឹងទៅខ្ញុំក៏មិនភ័យខ្លាចអីទេដឹងមិនខ្លាចអីផងអត់ខ្លាចអីទេណាគាត់តែបានរស់ស៊ីមួយថ្ងៃគាត់តែបានរស់ស៊ីថ្ងៃហ្នឹងបាទបាទបងឈ្មោះអីដែរបងឈ្មោះសុកអេងទៅសុកអេងអរគុណបងបាទបាទគាត់បានជំរាបហើយគាត់ជំរាបប្រាប់ទស្សនិកជនហើយថាគាត់រស់ស៊ីអត់សក់នៅខាងប៉ោយប៉ែតហូតសក់នៅខាងប៉ោយប៉ែតហើយយើងកំពុងតែធ្វើដំណើរបន្តទៅទៀតយើងទៅបារះទី1អានោះវិញថាតើពួកគាត់មានចំណាប់អារម្មណ៍យ៉ាងម៉េចគាត់ចង់និយាយអីខ្លះភាគច្រើនគាត់ប្រហែលនិយាយដែរព្រោះសមត្ថកិច្ចគាត់បកើនកម្លាំងហើយ
គាត់លូលូប្រាប់យើងដែរប៉ុន្តែនៅពេលដែលសួរជាក់ស្ដែងពិបាកពិបាកបាទឥឡូវយើងជួបប្រជាពលរដ្ឋយើងបន្តិចទៀតពូជំរាបសួរពូសុំផ្សាយបន្តិចមកពូពូថ្ងៃនេះពូរទីបងបយនេះខ្ញុំមុខបោបោជំនាប់ជើងនៅសាថៃជំនាប់ជើងនៅសាថៃណោះហើយថ្ងៃនេះប្រហែល2ម៉ោងប្រហែលដែរទៅខ្ញុំច្រើនទៅម៉ោង7បាទយើងមានប័ណ្ណចូលចូលណាខ្ញុំមានប័ណ្ណដូចថាកាតមួយថ្ងៃអត្តពលបានមួយថ្ងៃអញ្ចឹងណាប៉ុន្តែវាមានរយៈពេលប្រើដល់6ខែយើងព្រឹកឡើងយើងអូសចូលល្ងាចឡើងយើងអូសចេញហើយចុះឥឡូវបាននេះគេប្រាប់ថាម៉េចនេះគឺឮទៅតាមដូចថាពាក្យសំដីតតនេះគាត់ថាគេប័ណ្ណគេមិនឲ្យខ្ញុំចូលអញ្ចឹងណាបាទហើយបើអត់ចូលមួយថ្ងៃអញ្ចឹងមិនទៅអត់អីទេបងអត់អីទេណាអត់អីទេមួយថ្ងៃនោះបាទអានេះគឺខ្ញុំផ្ដល់អត្តពលទៅតាមទូនីតិរបស់គេទៅបាទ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 ចូលដល់កន្លះខែមិនដែរកន្លះខែក៏អត់អីខ្ញុំអាចនៅរួមផ្លែបានដែរបាទមានពេលដែលមានការបាត់ច្រកបាត់អីអញ្ចឹងមានការបារម្ភឬក៏មានកង្វល់អីទេក្នុងនាមជាប្រជាពលរដ្ឋក្នុងពីអារម្មណ៍របស់ខ្ញុំវាជារឿងធម្មតារបស់ខ្ញុំព្រោះឲ្យយើងមើលទៅតាមភាពជាក់ស្ដែងឋានភាពអញ្ចឹងបាទឋានភាពជាក់ស្ដែងអូបងមួយដែរបងខ្ញុំឈ្មោះឈួតឈួតណាបាទអីឈួតហ៊ីងឈួតហ៊ីងឈួតអ្នកបាទគាត់លក្ខណៈកើតជានៅណាខ្ញុំនេះកំណើតកើតជាគឺអ្នកថ្មកូលអូបាទបាទបាទអានេះគឺបងប្អូនយុវរដ្ឋយើងគាត់មកធ្វើគាត់មករស់ស៊ីផ្សាររុងក្លឿមិញគាត់បានបញ្ជាក់ហើយតែគាត់មករស់ស៊ីផ្សាររុងក្លឿហើយគាត់ហ្នឹងក៏មិនបានប្រកបរបររស់ស៊ីមួយថ្ងៃប៉ុន្តែគាត់បញ្ជាក់ថាទល់បានព្រោះគាត់យល់ស្ថានភាពហ្នឹងយល់ស្ថានភាពតានតឹងបែបហ្នឹងឥឡូវយើងជួបបងបងខាងរថម៉ូតូដុកខាងរ៉ូស៊ីអីទីបងសុំទោសបងសុំទួបងតិចពីអារម្មណ៍របស់បងយ៉ាងម៉េចដែរបងជុំជួបស្ថានភាពបែបនេះបងយកសោះចេះញ៉ៃទៅអត់ញ៉ៃញ៉ៃណាមានបងរ៉ូស៊ីគេប្រកបបងបងខ្ញុំតឡងគឺបងតឡងគឺណាបាទហើយថ្ងៃនេះអត់បានទៅទេអត់បានទៅទេគេបាត់បាត់ហើយអញ្ចឹងណាហើយអត់បានទៅអញ្ចឹងប៉ះពាល់អីខ្លះទេវាគឺថាជាខាតទេគាត់បានចូលទៅហ្នឹងណាបាទថាប្រកាសយើងបាទបាយរស់ស៊ីអីនៅរងខ្លួនខ្ញុំធ្វើដាក់ជើងធ្វើឲ្យមួយប្អូនខ្ញុំនៅនឹងលក់ដាក់ជើងលក់ឲ្យនៅនឹងបាទហើយមកមកថ្ងៃរហូតចំណូលបានប្រហែលប៉ុន្មានចាំព្រោះថាវាអត់ទៀងបងហើយជាប្រហែលប៉ុន្មានថាជាប្រហែលជួន60,000ហ្នឹងទៅបាទហើយយកមកដាច់ចឹងគឺដាច់60,000ហ្នឹងឯងដាច់បាទបាទអរគុណបងបាទបាទបាទទស្សនិកជននេះគឺយើងជួបសម្ភារចៃដនទេបានជួបភាកច្រើនគឺខាងអ្នកគាត់ជាអ្នករស់ស៊ីនៅផ្សារថៃរស់ស៊ីនៅផ្សាររងក្លឺតែម្ដងនេះគឺស្ថានភាពសមាជិកគាត់ថតបុគ្គលិកកាស៊ីណូគាត់មិនអនុញ្ញាតឲ្យចូលទេឥឡូវនេះយើងមកជួបបុគ្គលិកកាស៊ីណូអូនសុំសួរមួយម៉ាត់បាននេះបាទបងឯងធ្វើការកាស៊ីណូណាDNA បង DNA នោះពេលម៉ោងធ្វើការរាល់ថ្ងៃពីម៉ោងណាដល់ម៉ោងណាថ្ងៃនេះម៉ោង OT ពី10ម៉ោងពី10ម៉ោង OT បងពេលព្រឹកហ្នឹងបងណាចេញមកមានតន់បានដេកណានេះហើយឥឡូវចេញមកពីធ្វើការឬក៏ទៅរៀបទៅចេញធ្វើការបាទអញ្ចឹងមកមើលគេទេមកមើលគេអីផ្ទះនៅក្រោយក្រែនអូផ្ទះនៅក្រោយក្រែននេះហើយអត់បានចូលទេបានឲ្យចូលចុះឲ្យសុំចូលផ្ទះអត់បានទេសុំចូលផ្ទះគេថាអត់បានគេនិយាយម៉ាត់បន្ទជាប៉ុណ្ណឹងជួយតែខ្ញុំពេញ10ម៉ោងហើយអត់បានទេ10ម៉ោងហើយនៅឈរពីអ្នកនេះខាងប្រៃពុនណាពីអ្នកប្រៃពុនណាអូខេបងឯងស្នើយ៉ាងម៉េចខ្លះបងចាប់អារម្មណ៍មិនខ្លះមិនយល់អត់មានចំណាប់អារម្មណ៍អីគាត់តែចង់ចូលទៅផ្ទះគេអត់ឲ្យចូលគាត់អន់ចិត្តដែរចង់ចូលគេងណាបាទពី10ម៉ោងបងណាគេក៏ដូចណាគេដែរបងហើយញ៉ាំអីនេះមានតន់បានហូបអីណាគាត់មកដល់គេឲ្យចូលមានបានអីហូបអូខេអរគុណអូនបាទ
บ่านี่คือสถานภาพบัดนี้คือตัวสนิทชนบ้านชีรีพายชมบ้านสะสูปจิบรอดมาจนวนแต่เนี่ยเธอการกาสโนแตงปจิบรอดได้กอดโรซีในสารงเกลือเอาในปลายปลายในนั้นเป็นแบบยีปีสถานภาพการสเกนการบ่อกรมเนี่ยสารปรมิ้นก็กอดมิ้นมาชราอันกูซ้อมได้ហើយក៏មានមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនដូចជាខាងអាត់ហុកលីកាដូមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR ហ្នឹងពួកគាត់មកខ្លាំមើលទស្សនវិជ្ជនេះដែរខ្លាំមើលទស្សនវិជ្ជនេះដែរយើងខ្ញុំបាទធ្វើដំណើរបន្តិចទៀតដើម្បីស្វែងរកជួបពួកគាត់ព្រោះថាជួបជជែកគ្នាសួរព័ត៌មានពិគ្រោះមកហើយសួរជជែកគ្នាសួរព័ត៌មានពិគ្រោះមកហើយអញ្ចឹងយើងក៏ទៅសៀបន្តបន្តទៀតណាបន្តទៀតបាទដើម្បីជួបពួកគាត់សុំយោបល់ទស្សនៈរបស់ពួកគាត់ជំវិញស្ថានភាពនៅក្នុងប៉ោយប៉ែតនេះបាទសុំសំភារបន្តិចបានទេបងអញ្ចឹងឯងអត់និយាយសុំបាទសុំបងធ្វើការនៅកាសិណូណាបងខ្ញុំធ្វើការស្នូលបាទរីសតបាទរីសតណាម៉ោងធ្វើការពេលប្រហែលណាខ្ញុំចូលម៉ោង8បងចូលម៉ោង8ឥឡូវព្រឹកនេះអត់បានចូលទេចាការស្នូលគឺមានថាមកទេអឺខ្ញុំខលទៅប្រាប់ម៉ែខ្ញុំឲ្យម៉ែគាត់ថាអីទេកុំបើគេអត់ឲ្យចូលកុំឲ្យកុំចូលអញ្ចឹងចាំថ្ងៃចាំបើគេឲ្យចូលចាំចូលទៅបង្ហាញវត្តមានអីចឹងបង្ហាញវត្តមានដែរគេមានកាត់ប្រខែទេថ្ងៃចឹងខ្ញុំអត់តន់ដឹងដែរព្រោះចាអត់តន់ដឹងមេនៅក្នុងកាស៊ីណូទេខ្ញុំតាក់ទងហើយគាត់ថាអត់អីទេព្រោះគេទាំងអស់គ្រប់កាស៊ីណូទាំងអស់ហើយចាំមានផងគេនៅលេងធម្មតាទេនៅក្នុងខ្ញុំថ្ងៃណាខ្ញុំអត់ដឹងផងព្រោះខ្ញុំចូលទៅអត់តន់ដឹងថានៅមានភ្ញៀវឬអត់ខ្ញុំអត់ដឹងចឹងបាទចាអរគុណបងចាបាទអរគុណបាទសុសិកជនបានជ្រាបហើយបងស្រីម្នាក់នេះគាត់បានបញ្ជាក់ក៏បានបញ្ជាក់ថាពីស្ថានភាពពួកគាត់ធ្វើការកាស៊ីណូក៏គេអនុគ្រោះឲ្យពួកគាត់ខ្លះដែរតែជំវិញរឿងហ្នឹងប៉ុន្តែមិនទាន់ដឹងស្ថានភាពពិតប្រកបយ៥ាងម៉េចទេបាទបាទឥឡូវហ្នឹងយើងបន្តដំណើរឲ្យកាន់តែគៀកបន្តិចទៀតគៀកបន្តិចទៀតគៀកបន្តិចទៀតប្រហែលជានៅប្រហែលជា50ម៉ែត្រទៀត50ម៉ែត្រទៀតដល់ច្រកព្រំដែនគេបិទហើយច្រកព្រំដែនគេបិទហើយនេះគឺស្ថានភាពបុគ្គលិកកាស៊ីណូស្ថានភាពទូទៅដែលសមាជិកគាត់ដាក់ពង្រាយហើយគាត់មិនអនុញ្ញាតឲ្យចូលទៅណាបាទសូមបាទយើងបន្តតិចទៀតបន្តទៀតកាមេរ៉ាមែនយើងគាត់បន្តតិចទៀតបន្តទៅដល់មុខច្រកតែម្ដងដើម្បីឲ្យទស្សនិកជនឃើញពីទស្សនភាពជាក់ស្ដែងនៅច្រកអន្តរជាតិប៉ោយប៉ែតនេះបាទនេះខ្ញុំដើរមកដល់ខាងមុខមណ្ឌលសុខភាពហើយមណ្ឌលសុខភាពប៉ោយប៉ែតនេះថ្ងៃបុណ្យឯករាជ្យជាតិផងថ្ងៃបុណ្យឯករាជ្យជាតិផងហើយមណ្ឌលសុខភាពហ្នឹងក៏មិនមានមនុស្សចូលច្រើនដែរមិនមានមនុស្សចូលតែស្ងាត់ស្ថានភាពស្ងប់ស្ងាត់តែម្ដងបាទនេះគឺខាងជួបខាងមន្ត្រីសង្គមស៊ីវិលខាងមន្ត្រីសង្គមស៊ីវិលគាត់ពងជាមានវត្តមាននៅទីនេះ នេះគឺស្ថានភាពដែលបងបងកងកម្លាំងប្រដាប់អាវុធគាត់មាន PM ហើយមានសមត្ថកិច្ចតម្រួតបតបជាសមាជិកតម្រួតបតបជាបំពាក់កំភ្លើងគ្រប់ដៃមិញហ្នឹងឃើញមានឡានដឹកសមាជិក PM ហ្នឹង2 3ឡានសមាជិកកងរាជអាវុធហ្នឹង2 3ឡានទៅចូលមកហើយមានការបើកផ្លូវបើកអីចូល
ហើយនេះគឺក្រុមអន្តរជាតិខ្ពស់របស់មេរបស់កងរាជអាវុធហត្ថឬកម្លាំងប្រដាប់អាវុធហើយបានជាមានការបើកផ្លូវបែបនេះបាទទស្សនិកជនខ្ញុំចង់ទៅនាំទស្សនិកជនទៅជួបបងខាងមន្ត្រីឃ្លាំមើលរបស់អង្គការការពារសិទ្ធិមនុស្សមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបន្តិចបងមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរឬបងសង្កេតឃើញអីខ្លះដែរជំរាបសួរបងគឺបងវ៉ាន់សុផាតគាត់ជាអ្នកសម្របសម្រួលគម្រោងរបស់មជ្ឈមណ្ឌលការពារសិទ្ធិមនុស្សកម្ពុជាបាទបាទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានជួយបងមានប្រសាសន៍បាទតាមការសង្ខេបឃើញរបស់ខ្ញុំនេះព្រឹកនេះឃើញថានៃអញ្ញាធមមានការរឹតបន្តឹងខាងការដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋក៏ដូចជាអ្នកសារព័ត៌មានក៏ដូចជាអង្គការសង្គមស៊ីវិលចូលទៅពីនិតស្ថានភាពផ្ទាល់នៅ checkpoint បាទនៅតំបន់កន្លែងដែលព្រំប្រទល់ផ្ទាល់រវាងកម្ពុជាហើយនិងថៃហ្នឹងដូច្នេះឃើញថានៃក្រុមប្រជាពលរដ្ឋទាំងអស់រួមទាំងបុគ្គលិកដែលធ្វើការនៅខាងកាស៊ីណូនៅខាងក្នុងក៏អនុញ្ញាតឲ្យចូលហើយនៅពេលណាដែលយើងសុំគាត់ចូលទៅក្នុងដើម្បីយើងប្រាប់គាត់ថាយើងគ្រាន់តែពិនិត្យពីស្ថានភាពសិទ្ធិនោះទេគាត់ក៏មិនអនុញ្ញាតឲ្យចូលដោយឲ្យយើងនឹងរងចាំការអនុញ្ញាតពីថ្នាក់វិជាការរបស់គាត់ក៏ប៉ុន្តែរហូតមកដល់បច្ចុប្បន្ននេះនៅតែមិនទាន់មានការអនុញ្ញាតឬការឆ្លើយតបណាមួយថាអនុញ្ញាតឲ្យពួកយើងចូលទៅទីនឹងដែរដូច្នេះធ្វើឃើញថាមានការរឹតបន្តឹងមែនទែនហើយថ្ងៃថ្មីនេះគឺយើងបានសង្កេតឃើញថាអញ្ញាធមបានបញ្ជូនកងកម្លាំងពិសេសកងកម្លាំងរាជវុធហັດកងរាជវុធហັດ2ឡានធំហើយនិងឡានស៊ីបមួយបន្ថែមទៀតចូលទៅក្នុងទៅ stand by នៅខាងក្នុងនោះរហូតមកដល់បច្ចុប្បន្នក៏ស្ថានភាពនៅតែមានការតឹងតែងដដែលរដ្ឋបတ်ដដែលគឺថាมันអាចមានប្រជាពលរដ្ឋណាឬអង្គការសង្គមស៊ីវិលណាឬក៏អ្នកសារព័ត៌មានណាអនុញ្ញាតឲ្យចូលបានទេបាទទាំងមិនមែនតែខាងអដែងអ្នកកសែតឯករាជ្យឬអង្គការសិទ្ធិមនុស្សសូម្បីតែអ្នកកសែតដែលតែងតែដូចជាទូរទស្សន៍បាទកម្ពុជាអីជាដើមក៏មិនអនុញ្ញាតឲ្យចូលដែរបាទឃើញថាយើងទាំងអស់គ្នាគឺថានៅនៅជាប់បែងការខាត់ភាសំទោសនៅជាប់ការហាមខាត់នៅកន្លែងដដែលនឹងដែរគាត់សន្យាថាសួរមេគាត់នឹងប្រហែលជាប្រមាណនាទីឯងបងជាងកន្លះម៉ោងហើយបងនេះមិនតែនៅតែមិនទាន់មានការអនុញ្ញាតឬក៏ឆ្លើយតបណាមួយទេហើយអញ្ចឹងយើងនៅចាំមើលបន្តទៀតថាតើគាត់នឹងឆ្លើយតបតាមការសន្យារបស់គាត់ហើយនឹងសួរគាត់ម្ដងទៀតថាតើយើងអាចចូលទៅបានឬមួយក៏ការណែបិទឬក៏ការខាត់មិនឲ្យចូលនេះនឹងប្រើរយៈពេលណារហូតដល់ពេលណាទៀតបាទបើនិយាយពីទូនទីរបស់អ្នកការពារសិទ្ធិមនុស្សឬអ្នកខ្លំមើលសិទ្ធិមនុស្សហ្នឹងហាមបែបហ្នឹងតែយើងមួយគាត់ទីណាដែរយើងមានតែបញ្យលប្រាប់គាត់ដូចខ្ញុំបានបញ្យលប្រាប់គាត់អំបញ្ញមិញចឹងថាយើងក្នុងនាមជាអង្គការសិទ្ធិមនុស្សឬជាអង្គការសង្គមស៊ីវិលក៏ដូចជាអ្នកសារព័ត៌មានដែរគឺថាយើងមានតួនាទីមួយដើម្បីដែលឃ្លាំមើលពីស្ថានភាពសិទ្ធិមនុស្សទូទៅអញ្ចឹងបើសិនជាគាត់នៅតែមិនអនុញ្ញាតឲ្យចូលទេគឺថាយើងនៅតែព្យាយាមបាទដើម្បីដែលចរចាជាមួយគាត់ទៀតនៅពេលបន្តិចទៀតនេះហើយបើសិនជាគាត់នៅតែមិនឲ្យចូលទៀតមានន័យថាការដែលការដែលរាំងស្ទះនេះគឺការមានន័យថាការរឹតបន្តឹងនៃសិទ្ធិក្នុងការដើរហើរសិទ្ធិចូលព័ត៌មានអីហ្នឹងគឺថារឹតបន្តឹងមែនតើដល់កម្រិតឋានៈគឺថាបិទផ្លូវតវ៉ាតែម្ដងបាទបាទអរគុណច្រើនលោកវ៉ាន់សុផាតបាទសិកជនឥឡូវនេះទស្សនិកជនអាចតាមដានមើលទិដ្ឋភាពស្ថានភាពទូទៅលើទៀតសេចក្តីរាយការណ៍របស់ខ្ញុំគឺសូមslash permission បាទអ
con ấy trong bán phích con ấy trong bán phích Thank you.